Channel KH Eaglewhite របស់ យើង ខ្ញុំ សូម ជួយ ផ្ដល់ កម្លាំង ដល់ យើង ខ្ញុំ ដោយ គ្រាន់ តែ ចុច ពាក្យ ថា Subscribe លើ Channel របស់ យើង ខ្ញុំ សូម អរគុណ ទុក ជា មុន នៅ ការ ចំណាយ ពេល វេលា ដ៏ មាន តម្លៃ របស់ បង ប្អូន ក្នុង ការ ទស្សនា និង ការ ជួយ ចុច Subscribe ពី ខ្ញុំ Eaglewhite Channel. Training. Lightning storm ready.
សូមអរគុណសាជាថ្មីនៅការចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនក្នុងការទស្សនានិងការជួយចុច Subscribe សង្ឃឹមជួបគ្នាសាជាថ្មីម្ដងទៀតនៅវីដេអូក្រោយពីខ្ញុំ Eagle Wide Channel